អំពីមកខែប្រស័យអនុគមត្រួតនៅក្នុងការបង្កើតប្រតិការប្រណាំងរុទ្ធជនអបរូតអន្តរជាតិដើម្បីជំរុញការផ្សព្វផ្សាយនិងតេទៀងទិសចោ លោក ਮੰ ងស៊ីណេតអភិបាលខេត្តប្រសัยហនុបានគាំទ្រនៅគណនីព្រួយផ្ដាំរបស់សាពន្ធកិលាយិនយុនកម្ពុជាក្នុងការរៀបចំព្រឹត្តិការណ៍ប្រណាំងរថយន្តលឺផ្លូវឧបសគ្អបរត់អន្តរជាតិ2024នៅខេត្តប្រសัยហនុនេះចុងខែវិច្ឆិកាខាងមុខឲ្យលោករំពឹងព្រឹត្តិការណ៍នេះនឹងក្លាយជាផលិតផលថ្មីមួយទៀតដើម្បីជំរុញការផ្សព្វផ្សាយនិងតេតិភ្នឿទិសចតទៅកាន់តំបន់ឆ្នេរភ្នាក់នារដីនៃប្រទេសកម្ពុជានេះ ការគាំទ្រនេះបន្តពីលោកអភិបាលខេត្តបានអនុញ្ញាតឲ្យក្រមការងារសហព័ន្ធកីឡាជំនុនកម្ពុជាដឹកនាំដោយលោកទាសាមអនុប្រធានសហព័ន្ធនិងជាប្រធានក្រុមការសហរដ្ឋកម្ពុជាចូលជួបពិភិសាកាងាររៀបចំព្រឹត្តិការណ៍អន្តរជាតិខាងលើនៅថ្ងៃទី16ខែតុលាឆ្នាំ2024ក្នុងនោះក៏មានការចូលរួមពីមន្ត្រីអង្គភាពពាក់ព័ន្ធនិងក្រុមហ៊ុនដៃគូផងដែរដើម្បីជំរុញព្រឹត្តិការប្រណាំងរទេះយន្តអន្តរជាតិនៅខេត្តប្រសិទ្ធអនុឲ្យទទួលបានជោគជ័យ លោក ਮੰ ងស៊ីណេតបានឯកភាពនឹងគំត្រស្ថាប័នកីឡាយិនយុនកម្ពុជាដែលប្តួចផ្ដាំគ umn ិតយកខិតប្រសិទ្ធអនុបង្កើតព្រឹត្តិការប្រណាំងរទេះយន្តអន្តរជាតិ2024នេះពេលខាងមុខនេះលោកបានថែមថាការប្រណាំងរទេះយន្តអន្តរជាតិនេះជាផលិតផលឬព្រឹត្តិការកីឡាទេសចរថ្មីដ៏តេទាញលើកទឹកដីតំបន់ឆ្នេរស្អាតនៃប្រទេសជាជាតិកម្ពុជាក្នុងនេះរួមគ្នាជំរុញការផ្សព្វផ្សាយវិស័យទេសចរដើម្បីតេទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិកាន់តែច្រើនបន្ថែមទៀត យួន8បอร์ดបង្ហាញរបស់លោកឈិនសៃហាអការិលិកាធិការរងសាពន្ធបានគូបញ្ជាក់ថាការរៀបចំការប្រណាំងរទេះយន្តឧបសគ្គអបរោតអន្តរជាតិ2024នៅខេត្តប្រសៃហនុគឺដើម្បីបង្កើតការជួបជុំក្រុមសាររទេះយន្តអបរោតដល់ថំនៅកម្ពុជាមកពីបណ្ដាក្លឹបនិងប្រតិភិនីការប្រកួតនេះគឺជាព្រឹត្តិការតេកទីភ្នៀទីសច្ចាជាតិនិងអន្តរជាតិឲ្យមកធ្វើការប្រកួតបង្ហាញសមត្ថភាពបែបឆ្លងកាត់ឧបសគ្គមានវិលភួកឆ្លងទឹកថ្មនិងឧបសគ្គចិញ្ចានរួមទាំងការបោះតង់ ប្រគុំលន្ត្រៃនឹងការពិធីជាច្រើនទៀតលើពីនេះក៏នឹងមានការពិធីដង្ហែខបួនម៉ូតូនិងរថយន្តអុបរោតអន្តរជាតិតាមវិធីនឹងទីប្រជុំជននៅក្នុងខេត្តព្រះសីហនុព្រមទាំងមានការដាក់ស្តង់បញ្ញើក្រមរថយន្តនិងស្តង់លក់ដូរអាហារផ្សេងៗក្នុងទីលានប្រណាំងចិត្តស្នេហ៍អ៊ុត្រេសនៅលើផ្ទៃដីប្រមាណ24ហិកតាចំពោះការប្រកួតក្រុងនឹងមានរថយន្តប្រមាណ80គ្រឿងចូលរួមក្នុងនោះក៏មានកីឡាករប្រណាំងអន្តរជាតិចូលរួមផងដែរ ដែលក្រុងនឹងធ្វើឡើងចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ខាងមុខ